بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ألاني جنجو دول جمبوك تمي مويب سينتيت نوكي كا جوي سمراج بمنوان براتنا ربهن الإسلام يعني جمبوك تمي جمبوك من جمعان ريان رمحاوي أمبي حديث دامين نخم جمبوك نن هذه يوم جودة الحديث سين ننكو حديث دي بيروي ساي سبون عن ابن عمر رضي الله عنهما أن رسول الله صلى الله عليه وسلم قال المسلم أخو المسلم لا يظلمه ولا يسلمه من كان في حاجة أخيه كان الله في حاجته ومن فرج عن مسلم كربة فرج الله عنه بها كربة من كرب يوم القيامة ومن ستر مسلما ستره الله يوم القيامة رواه البخاري ومسلم ในครั้ง حديث تي 234 นี้ให้นัง حديث تي 238 คือหะดีษนั้นคือ حديث แต่มวยเด้มันดังถาม مؤلف رحمه الله سبحانه وتعالى ก็ดักจรล้อมหรือมวยก็กอด លើក حديث នឹងមកម្ដងទៀត នៅក្នុង verb នេះ wallahu alam សំខាន់គឺវាជា حديث តែមួយ ហើយ حديث នេះលានបានបកស្រាយរួចមកហើយ នៅក្នុង حديث تي 233 ចឹង حديث នេះគឺលានសូម ដកស្រង់មេរៀន ដែលមាននៅក្នុងហាឌីសនេះតែប៉ុណ្ណឹងមេរៀនដែលយើងអាចដកស្រង់បាននៅក្នុងហាឌីសនេះមានច្រើនយ៉ាអញ្ចឹងខ្ញុំសូមដកស្រង់មួយចំនួននឹងទី1អ្នកអ៊ីស្លាមគឺជាបងប្អូនអ្នកគ្នាយ៉ាអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺជាបងប្អូនអ្នកគ្នាបើទោះបីជាគាត់មិនបានប្រសូតចេញពីទីបួសម្ដាយតែមួយក៏ដោយ អោតកតមានកាលីម៉ាអាស្ហាឌូអល់ឡាអ៊ីឡាហ៊ីលឡោះវអាស្ហាឌូអានណមូហាម៉ាដរ៉ាស៊ូលឡោះកតគឺជាបងប្អូនអ្នកគ្នាក្នុងសាសនាអ៊ីស្លាមទោះបីគាត់ជាជនជាតិដូចយើងក៏ដោយឬក៏ជនជាតិបរទេសស្គាល់ឬក៏មិនស្គាល់សំខាន់គាត់ជាអ្នកអ៊ីស្លាមជាបងប្អូនអ្នកគ្នាយ៉ានៅក្នុងអល់កូរ៉ានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់ពាក់ព័ន្ធទៅនឹងមុអ្មីនអ៊ីនណាមលមុអ្មីនូនអ៊ីខ្វាជាការពិតណ
trong hadith ni dae ku trâu chae chuay khnie chae bompeing damrou ka oy khnie ya anang ku chi sbab islam bongkop oy jeung thveu inchang ka chuay ne da tei ku ban pa la sadaqah hai ne pe na da jeung chuay da ikhlas sa jumpo allah subhanahu wa taala jeung bompeing damrou ka bong boun jeung chae chne islam duoy khnie nu kot chang ban ni rư ko kot chang ban nu dai jeung aich bompeing oy kot ban jeung aich chuay kot ban da ikhlas ning allah subhanahu wa taala allah taala ning chuay jeung vinh prasan ba jeung chang aoy allah taala chuay jeung na hai jeung trou te chuay nea phseing da ikhlas ning allah pruon nea khla kot chuay nea phseing men pantae chuay chang ban ta ban avay pi ke mok vinh ya chang ban ka top snong roba ke mok vinh nâng cứ ọt ọt bàn bạc lời tí đời xa thì dưỡng ọt ọt lời xong ọt lạp hồn dạ hay có Islam mình bằng có bà dương thư chẳng đây nè ào dương chuối nơi bê nà để dưỡng ọt lời xong ọt lạp subhanahu wa ta'ala bà tư bây chú quát nâng chuối dương vinh như rưu cầm mình chuối dương vinh à nâng vì chú rưỡng bà quát xâm khán dưỡng ọt lời xong dưỡng bộ ọt lạp ọt lạp nâng chuối dương vinh nâng bê kroi bí idn lạ من كان في حاجة أخيه كان الله في حاجته ني أنا بي سان براب شباب بمبوت نقرأ لأي ني hai pe na da jeung chuay ne da tei op o sa to sabai riech riei ning avai da jeung chuay kwat nu na ning keu chi tungveu muoy da lo lo men ten nabi sallallahu alaihi wasallam prab na khong hadith sein ko tha anche na ahabbu a'mali ila allah sururun tudakhiluhu ala al muslim aw kama qala sallallahu alaihi wasallam men tha tungveu đây là Allah Ta'ala sở lành nú đây là o nú cứ chia từng vơ đà nó đà dương thơ tới nam ai nợ Islam sở bài chết nam ai nợ Islam nấn bình chết giờ anh nấn cứ chia từng vơ mỗi đây là o Allah Ta'ala sở lành nè mình men dương thơ tới kì khăn sở ba mà lời dương dương thơ từng vơ nấn tới kì sọp dương kì khăn dương kì cung quân dương ọt thế pro Islam thơ mất ai chơi rùa rùm kìa ở trái xa mà kia chứa, kia chỉ thương thì mùi. Nhưng chẳng bên này thì dân thua quát sở bài chất. Mình này thay dân thua tam ở với đại Islam bằng qua Praha hơi.
นะมันធ្វើប្រការណាដែលចាបអ៊ីស្លាមហាមក៏ខត់ទេព្រោះអ្នកខ្លះក៏ធ្វើប្រការនឹងទៅនាំឲ្យបែកបាក់គ្នាអ្នកខ្លះក៏និយាយទៅនាំឲ្យឈ្លោះគ្នាអ្នកខ្លះក៏និយាយទៅនាំឲ្យមានការខឹងសម្បាគុំគួរនឹងគ្នាដោយសារសម្ដីរបស់គាត់ឬក៏ដោយសារទង្វើរបស់គាត់នោះចឹងបានអ៊ីស្លាមហាមខត់ព្រោះវាមានការបែកបាក់អ៊ីស្លាមឲ្យយើងរួមរុំគ្នាអានឹងទី2អ្វីដែលយើងអាចដកស្រង់ចេញពីនៅក្នុងហាឌីសនេះបានហើយទី3ដែលយើងអាចដកស្រង់បានដែរនោះគឺអល់ឡោះស៊ុបហានាហូវតាឡានឹងដោះទុកយើងវិញពេលណាដែលយើងដោះទុកអ្នកអ៊ីស្លាមណាម្នាក់យមានន័យថាយើងដោះទុកគេមានបញ្ហាគេជួបបញ្ហាធ្ងន់ធ្ងរដែលมันអាចដោះស្រាយដោយខ្លួនឯងបានយើងអាចជួយដោះស្រាយគាត់ដោយមតិយោបល់ឬមួយក៏ដោយគំនិតប្រាជ្ញាឬមួយក៏ដោយសារតាមរយៈលុយកាក់ឬក៏តាមរយៈកម្លាំងឬក៏តាមរយៈអ្វីផ្សេងផ្សេងដែលយើងអាចជួយគាត់បានដោយអ៊ីខ្លោសទាំងអល់ឡោះស៊ុបហានាហូវតាឡាដែលនាំឲ្យគាត់នោះរួចផុតពីទុក្ខនឹងអល់ឡោះស៊ុបហានាហូវតាឡានឹងរំដោះទុក្ខចេញពីយើងវិញនៅថ្ងៃគីយ៉ាម៉ាត់ឯណោះព្រោះថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលមនុស្សម្នានឹងជួបទុក្ខលំបាកយ៉ាងធ្ងន់ធ្ងរប្រសិនបើគាត់នឹងប្រឆាំងអល់ឡោះតាឡាប្រឆាំងនរ៉ាសូលមិនធ្វើអំពើល្អទេគឺអ្នកធ្វើអំពើអាក្រក់គឺនឹងជួបទុក្ខធ្ងន់ធ្ងរបំផុតនៅថ្ងៃបរលោកឯណោះយ៉ាអញ្ចឹងពេលណាដែលគាត់ជួបទុក្ខពេលណាដែលយើងឃើញថាអ្នកនឹងជួបទុក្ខលំបាកនៅលើទុនយ៉ាយើងជួយដោះទុក្ខគាត់ណាដែលខ្លោចសញ្ញពអល់ឡោះតាឡាដែលយើងធ្វើប្រការដល់អល់ឡោះតាឡាបង្កប់ប្រើនាប៊ីបង្កប់ប្រើធ្វើតាមជំនឿអ៊ីស្លាមប៊ីអ៊ីឌនីឡាអល់ឡោះតាឡានឹងរំដោះទុក្ខយើងមួយវិញនោះនៅថ្ងៃបរលោកឯណោះអានឹងទី3ទី4គឺយើងត្រូវចេះបាត់បង់អរັດរបស់អ្នកដទៃមានថាយើងលាក់រឿងអាក្រក់របស់អ្នកអ៊ីស្លាមដូចគ្នាដូចលន់ធ្លាប់លាក់លើកាលពីលើកមុនអញ្ចឹងណាពេលណាដែលមានអ្នកអ៊ីស្លាមណាម្នាក់ដែលគាត់ជាអ្នកធ្វើអំពើល្អគាត់មិនដែលធ្វើអំពើអាក្រក់ទេប៉ុន្តែជួនពេលខ្លះគាត់ជ្រុលជ្រួសក្នុងប្រការអាក្រក់ណាមួយណាដោយចេតនាឬក៏អចេតនាទៅចុះប៉ុន្តែគាត់មិនមែនទម្លាប់ធ្វើអំពើអាក្រក់ទេគាត់ជាមនុស្សល្អណាតែពេលអញ្ចឹងយើងឃើញប្រការអាក្រក់របស់គាត់អញ្ចឹងយើងជួយលាក់បាំងរឿងរបស់គាត់នឹងកំហែកគេរឿងរបស់គាត់ប្រាប់អ្នកដទៃអសោះកុំយករឿងរបស់គាត់ទៅនិយាយពីមាត់មួយដល់តពីមួយទៅពីមួយកុំណាព្រោះអាហ្នឹងគឺច្បាប់អ៊ីស្លាមហាមគាត់ណាប៊ីមូហាម៉ាត់ប្រាប់យើងឲ្យយើងជំរុញយើងឲ្យយើងបិទបាំងរឿងអាក្រក់របស់អ្នកអ៊ីស្លាមដូចក្នុងហាឌីសនេះណាវ៉ាមានសតរ៉ូមូស្លីមានសតរ៉ូហ៊ុលឡោះហ៊ូហ្វីឌុនយ៉ាសតរ៉ូហ៊ុលឡោះយ៉ោមលកៀម៉ាតែនឹងគឺសម្រាប់អ្នកអ៊ីស្លាមដែលធ្វើអំពើល្អតែគាត់ជ្រួលជ្រួលតែបើអ្នកអ៊ីស្លាមមែនណាគាត់ធ្វើអំពើអាក្រក់គាត់ផឹករហូតទីហោទៅចុះឬមួយក៏គាត់ធ្វើអំពើអាក្រក់រហូតហើយយើងតម្លាក់បាំងគាត់ធ្វើមិនអត់លាក់បាំងគាត់ទេត្រូវបង្ហាញរឿងអាក្រក់របស់គាត់ណាឲ្យអ្នកដទៃឲ្យថ្នាក់ដឹកនាំឲ្យអ៊ីម៉ាំឬក៏ឲ្យនរណាម្នាក់ដែលអាចណែនាំគាត់នឹងបានប្រាប់រឿងដល់គេឲ្យគេឲ្យគាត់ណែនាំម្នាក់ណែអ្នកអត់អាចលាក់បាំងរឿងនឹងបានទេឧទាហរណ៍តើគាត់សេពគ្រឿងញៀនឬក៏គាត់ជាអ្នកលួចរបស់ទ្រព្យអ្នកដទៃម្ចាស់គេមករោគស្វែងរោគអញ្ចឹងយើងអត់អាចលាក់បាំងទេយើងត្រូវតែយើងត្រូវប្រាប់ម្ចាស់គេណាយើងត្រូវតែណែនាំបុគ្គលឲ្យធ្វើនឹងកុំធ្វើអញ្ចឹងទៀតព្រោះវាខុសនឹងច្បាប់អ៊ីស្លាមមួយចំនួនអត់ធ្វើអញ្ចឹងទេពេលណាដែលឃើញអ្នកអ៊ីស្លាមយើងណាម្នាក់ណាដែលជាអ្នកល្អណាដល់ពេលគាត់ជ្រុលជ្រួសបែរជាហែកហួររឿងរបស់គាត់នឹងបោះតាម Facebook ធ្វើគាត់មានការអាម៉ាស់ធ្វើគាត់កហៅថាអាប់អោនកិត្តិយសរបស់គាត់ខណៈដែលគាត់មិនមែនអញ្ចឹងទេកាលពីមុនមកនោះអ្នកខ្លះគាត់ធ្វើអញ្ចឹងគាត់យករឿងរបស់គេទៅនិយាយប្រាប់គេឯងបោះតាម Facebook ផុសនេះផុសនោះអីចឹងទៅឲ្យរឿងទូចធ្វើជារឿងធំកុំធ្វើអញ្ចឹងកុំណាច្បាប់វាស្ដាមអត់អនុញ្ញាតឲ្យយើងធ្វើអញ្ចឹងទេចឹងនៅក្នុងហាឌីសនេះនាប៊ីសល្លឡោះអាឡៃហ្វសាឡាមបានប្រាប់យើងច្រើនចំណុចមែនទេដែលនៅធ្វើការដកស្រង់មកហើយដែលនិយាយមិនចឹងណាហាឌីសនេះហើយនឹងទី244និងហាឌីសទី233ជាហាឌីសតែមួយប៉ុណ្ណោះយ៉ាងចឹងយើងទាំងអស់គ្នាត្រូវតែអនុវត្តទៅតាមច្បាប់អ៊ីស្លាមហើយយើងត្រូវជួយអ្នកដទៃដែលខ្លោចនឹងអល់ឡោះស៊ុបហានាហូវតាឡាប៊ីអ៊ីឌនីឡាទ្រង់នឹងជួយយើងវិញនៅពេលក្រោយអហាដាវសល្លឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ